ច្រៀងរឿងពិតនៃជីវិតខ្ញុំធ្លាប់សុខខំរួមជុំពុទ្ធសាសនាមានញាតិជិតឆ្ងាយគោរពវន្តីធ្លាក់ខ្លួនខ្លាយជីសង្ពីលបំពុលសាសនាជ្រុលខ្លួនធ្វើខុសធ្លាក់ក្នុងភួងជ្រៅប្រងពីលពៅយកសំរងប្រហាបំផ្លាញបេះដូងផ្លូវពុទ្ធសាសនាពេលនិងឈឺផ្សាភ្ញាក់អាត្មាហុំពេលពុតស្នោអើយអប្រៃខ្លាំងណាស់អ្នកដឹងរឿងច្បាស់មិនធ្វើប្រងើយកុំហុងគ្រប់យ៉ាងមិនមែនមកខាងឡើយពុតស្នោជួយឆ្លើយប្រាប់ហេតុផលខ្ញុំសូមច្រៀងផ្ដាំដល់អង្គទាំងឡាយកុំសប្បាយភ្លើនភ្លើនលើកូនលោថែពុទ្ធសាសនាឲ្យល្អផុសផុងឲ្យល្អផុសផុងកុំ
លេងឲ្យដល់